សួរបងប្អូនខ្ញុំនឹងបានសម្អាតគល់ពិសីនៅទឹកអនមន់វាបានវិញបានស្ទៀងបងប្អូនស្ទៀងស្ទៀងបាត់ពោះហើយមកលុបមន់ណាបងប្អូនតែមន់មិនដល់លេងអស់នេះស្ទៀងបានមកអត់គុលហើយបងប្អូនវិញវាតើចិត្តយើងរើសចេញមកទឹកមន់អូទំពាំងបងប្អូនធំអានេះហៅសៃជ្រក់បងប្អូនបាទមិនឃើញធ្វើអាទំពាំងជ្រក់នេះទំពាំងធំណាស់មានដែរទុំចេញមកបងប្អូននោះពេលមកគុំទុកតា3 4ដើមបានដែរបងប្អូនអញ្ចឹងយើងវាតាពាំងទុកឆ្លោះហូបបាទហើយទៅជ្រក់បាទគុំទុកដើមច្រើនដែរដើមនេះគុំនេះច្រើនដើមចូលមកកាត់ខ្លះខ្លះយកមកធ្វើជាបង្គងអមត់ដេកមានតរែងធ្វើត្រង់មាន់បាទបិទបាំងមាន់ឲ្យបានល្អតែខែហ្នឹងវាខែទំពាំងបងប្អូនភ្លៀងហ្នឹងទីខ្ញុំទំពាំងសម្បូរណាស់បាទជីកបានបដាបដាមន់ជាចិត្តនោះមានដើមមកបដាជិះនេះមលុបបដាទៅព្រំខាងនោះខាងនោះអត់មានមនុស្សណាមានសត្វអត់អីច្រើនដែរបាទយើងចាស់ហើយបងប្អូនព្រោះយើងដាំដើមឈើហូបផ្លែយើងអត់មានបញ្ញាឡើងបេះទេចឹងតើដាំទំពាំងចឹងតើវាមានទំពាំងយើងអង្គុយក្រោមយើងជីកបានបាទយើងយកទំពាំងទៅជ្រក់លក់បានឬក៏ទឹកក្រែមបានបាទដាក់ម្សៅច្រើនណាស់បងប្អូននេះដល់គីនៅប្រៃនំតាត់កាប់អស់ផងមើលបាទមានតាំងវាស្័យចិនក៏មានតែនេះគេហៅស័យទំពាំងជ្រក់នេះអើនេះមរះត្រូវបងប្អូននេះគឺឆ្នាំមន់ណាឆ្នាំមន់អាចសអាចជីវនឹងបានល្អណាស់នេះមរះប្រុសឆ្លឹកធំបបៀនឹងមកអាចអង្គុយកំសាន្តនឹងបាន